មសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយករូបមន្តថែរក្សាសម្រស់ងាយសម្រាប់បុរសដោយការប្រើថ្នាំដុសធ្មេញថ្នាំដុសធ្មេញគឺជាគ្រឿងផ្សំមូលដ្ឋានមួយដែលយើងប្រើក្នុងជីវិតប្រចាំថ្ងៃការប្រើប្រាស់ថ្នាំដុសធ្មេញជាបឋមគឺសម្រាប់សម្អាតធ្មេញរបស់យើងប៉ុន្តែតើអ្នកដឹងទេថាថ្នាំដុសធ្មេញអាចត្រូវបានប្រើជាច្រើនទៀតសម្រាប់ថែរក្សាសម្ផស្សទោះជាយ៉ាងណាក៏ដោយអ្នកបានឃើញថ្នាំដុសធ្មេញជាច្រើនប្រភេទនៅលើទីផ្សារសប្តាហ៍ថ្ងៃនេះថ្នាំដុសធ្មេញពណ៌សមានប្រសិទ្ធភាពបំផុតសម្រាប់សម្រស់របស់យើងខាងក្រោមនេះគឺជាវិធី4យ៉ាងដើម្បីប្រើថ្នាំដុសធ្មេញតាមបែបធម្មជាតិសម្រាប់ថែរក្សាសម្រស់របស់បុរសទី1បំបត្តិមុនត្រឹមតែ1យប់យើងទាំងអស់គ្នាប្រឈមនឹងបញ្ហាមុនទោះយ៉ាងណាក៏ដោយយើងអាចព្យាបាលមុនទាំងនោះដោយប្រើថ្នាំដុសធ្មេញត្រឹមតែ1យប់ដាក់ចានប្រទាលកន្ទុយក្រពើ2ស្លាបព្រាកាហ្វេថ្នាំដុសធ្មេញ2ស្លាបព្រាកាហ្វេចូលក្នុងចានមួយលាយឲ្យសព្វល្អលាបម៉ាស់នេះស្ដាងនៅលើផ្ទៃមុខរបស់អ្នកដែលប្រើសម្លៃកបាសធ្វើដូចនេះមុនពេលចូលគេងរៀងរយប់នៅពេលព្រឹកលាងវាចេញជាមួយទឹកក្តៅអ៊ុនប្រើរូបមន្តនេះរហូតទាល់តែមុនបាត់ពីមុខរបស់អ្នកទី2ធ្វើឲ្យបបោមាត់ស្រស់ស្អាតភ្លាមវិធីមួយទៀតដែលថ្នាំដុសធ្មេញអាចធ្វើបានក្នុងការថែរក្សាសម្ផស្សគឺធ្វើឲ្យបបោមាត់ភ្លឺថ្លានិងមានពណ៌ផ្កាឈូកភ្លាមវាជួយក្នុងការបំបត្តិភាពស្រអាប់ចេញពីបបោមាត់របស់អ្នកយកចានមួយដាក់ទឹកឃ្មុំ1ស្លាបព្រាកាហ្វេនិងថ្នាំដុសធ្មេញ1ស្លាបព្រាកាហ្វេកូរឲ្យសព្វល្អត្រូវប្រកាសថាអ្នកត្រូវដោះបបោមាត់របស់អ្នកថ្នមជាមួយនឹងច្រាសដុសធ្មេញដើម្បីជំរុះកោសិកាចាស់បន្ទាប់ពីខាត់បបោមាត់រួចលាបល្បាយនេះនៅលើបបោមាត់របស់អ្នកអនុវត្តម្ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់រូបមន្តនេះនឹងជួយធ្វើឲ្យបបោមាត់មើលទៅមានពណ៌ផ្កាឈូកនិងទន់ល្មើយទី3បំបត្តិផ្នែកដែលខ្មៅនៃរាងកាយឲ្យមានពន្លឺការប្រើថ្នាំដុសធ្មេញសម្រាប់សម្ផស្សស្ដាប់ទៅមិនធម្មតាទេប៉ុន្តែវាមានប្រសិទ្ធភាពខ្ពស់ជំហានដំបូងអ្នកត្រូវយកចានមួយហើយដាក់ម្សៅសូដា2ស្លាបព្រាបាយទឹកក្រូចឆ្មា2ស្លាបព្រាបាយនិងបន្ថែមថ្នាំដុសធ្មេញ1ស្លាបព្រាបាយបន្ទាប់មកលាយគ្រឿងផ្សំទាំងអស់នេះឲ្យបានសព្វល្អអ្នកត្រូវម៉ាស្សាយ៉ាងហោចណាស់ឲ្យបាន5ទៅ10នាទីដើម្បីប្រាកដថាវាមានប្រសិទ្ធភាពបន្ទាប់មកលាងល្បាយនេះជាមួយទឹកត្រជាក់អនុវត្តរូបមន្តនេះម្ដងក្នុងមួយសប្តាហ៍ទី4ព្យាបាលស្នាមអុចខ្មៅយើងទាំងអស់គ្នាប្រឈមនឹងបញ្ហាមុនហើយវាបន្សល់ទុកនូវស្នាមសន្លាក់និងស្នាមអុចខ្មៅដោយគ្រឿងផ្សំទាំងនេះនឹងជួយឲ្យមានពន្លឺយ៉ាងមានប្រសិទ្ធភាពអ្វីដែលអ្នកត្រូវការគឺថ្នាំដុសធ្មេញ2ស្លាបព្រាកាហ្វេជែលប្រទាលកន្ទុយក្រពើ2ស្លាបព្រាកាហ្វេនិងទឹកក្រូចឆ្មា3ទៅ4ដំណក់លាយគ្រឿងផ្សំទាំងអស់ចូលគ្នាហើយកូរឲ្យសព្វល្អរួចលាបម៉ាស់នេះនៅលើផ្ទៃមុខរបស់អ្នកធ្វើបែបនេះជារៀងរាល់ថ្ងៃមុនពេលចូលគេងហើយនៅពេលព្រឹកលាងវាចេញជាមួយទឹកក្តៅអ៊ុនប្រើរូបមន្តនេះរហូតទាល់តែស្នាមអុចខ្មៅបាត់ពីមុខរបស់អ្នកខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមចុច like ហើយចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកសូមចុច subscribe ហើយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អ